ប្រជុំនេទានជាដរឿងសុជាតមិនុពព្រះធរអាចរងាប់សិកដីសោកបានឆាប់រហ័សកាលព្រះបរមសាស្តាសារពិច្ចតានិយនព្រះអង្គគុំសម្រ័តសម្រានអេរិយាបតនៅក្នុងសុគនកតនៃវត្តចេតពុនមានកណ្ដុំពីម្នាក់នៅក្នុងក្រុងសាវថៃបេដាបានអនិច្ចកម្មទៅកណ្ដុំពីនោះមានសិកដីសោកសៅស្រែកយំដំអោរាយិត្រាទៅដូចជាមនុស្សស្គួត បានឃើញបុគលណាក៏សួរបុគលនោះថាបានឃើញបេដាខ្ញុំដែរទីឬបុគលទាំងនោះມັນអាចនឹងបន្តបងនៅសេចក្តីសោករបស់កដងពីនោះបានឡើយដោយហេតុតែឧបនិស្ស័យនៃកដងពីនោះបានសម្ដែងសោតតាបតិផលដ៏រុងរឿងព្រះបរមសាស្តាប្រអង្គទ្រង់ពេជ្រ ਪਰ មិលមិលនៅឧបនិស្ស័យនៃសតលោកលុវវិលីដែរបច្ចុប្បន្នសម័យភ្លឺស្រាងបំពេញ ក៏ឃើញឧបានិស័យនៃកិដំពីនោះបានសម្រាប់នៅសោតតាបតិផលទើប្រអង្តรงព្រះចិន្តាថាគួរតែតថាគតនាំយកហេតុក្នុងអតីតមកបន្ទោបងសេចក្តីសោកសៅនៃកិដំពីនេះឲ្យសម្រាប់សោតតាបតិផលត្រង់ព្រះចិន្តាស្រាច់ហើយទើប្រអង្នាំ毘កុសង្ឃយិត្រាទៅបណ្ដបត្តិក្នុងផ្ទះកិដំពីនោះឯកិដំពីនោះលឺថាប្រអង្តรงយាងមក ក៏មានចិត្តត្រេកអរ pun ប្រមាណស្តុះទៅធ្វើបច្ចៈកម្មនីកាទទួលនិមន្តព្រះអង្គឲ្យគង់លេើអាសនៈនមស្ការថ្វាយបង្គំព្រះអង្គទូថាបោះបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គបានឃើញបេដាខ្ញុំព្រះអង្គនៅទីណាព្រះសាស្តាទ្រង់មានពុទ្ធដីកាថាអ្នកសួររោគបេដាអ្នកដែលស្លាប់ក្នុងអតីតកឬស្លាប់ក្នុងอนาคតកដងពីនោះបានស្ដាប់ព្រះពុទ្ធដីកាដូច្នោះមានចិត្តបន្តួចបងសេចក្តីសោកដោយគិតថា គំណើតសព្វសាធិការនៃកើតមកក្នុងវាលវត្តដ៏សង្សានឹងរាប់បេដាពំអោះខ្ញុំមិនមានតែបេដាមួយទេលុះកដំពីគិតដូចក្នុងហើយក៏នៅស្ងៀមលំដាប់នោះព្រះបរមគ្រូទ្រង់មានព្រះពុទ្ធដីកាបន្ទੂបងអំពីសិក្ដីសោតហើយទ្រង់សម្ដែងព្រះធម៌ទេសនាឲ្យកដំពីនោះបានតាំងនៅក្នុងព្រះសោតាបតិផលដំកาะចិត្តសុភក្នុងព្រះពុទ្ធសាសនា ព្រះព្រះអង្គទ្រង់នាំភិក្ខុសង្ឃយិត្រាត្រឡប់ទៅកាន់ជេតវនៈមហាវិហារលំដាប់នោះពួកភិក្ខុសង្ឃនាំយករឿងនោះមកប្រជុំគ្នានៅក្នុងរោងធម្មសម្ភាថាមនាលអវសោទាំងឡាយឯកចូលពីពិលរមិលមិលនៅអនុភិបនៃព្រះមានបុណ្យអូបាសកប្រកបដោយសិកដីសោកនិងរូបបកោណគួរមិនបានតព្រះអង្គទ្រង់ធ្វើឲ្យសម្រាប់ព្រះសោតាបតិផលតែម្ដង ព្រះនោះព្រះសាស្តាទ្រង់ជិងទៅដល់កានរោងធម្មសភាគង់លើពុទ្ធេសនាស្ដាច់ហើយទើបមានព្រះពុទ្ធេដិកាដណ្ដឹងសួរថាមណីលភិក្ខុទាំងឡាយអ្នកទាំងឡាយមកប្រជុំគ្នាក្នុងទីនេះតើមានហេតុដូចម្ដេចភិក្ខុទាំងឡាយថ្វាយបង្គំប្រណំទូលនូវហេតុនោះទើបព្រះអង្គទ្រង់មានព្រះពុទ្ធេដិកាថាមណីលភិក្ខុទាំងឡាយតថាគតបន្ទូបង់នូវសិក្ដីសោ និងឧបាសកនោះមិនមែនតែក្នុងជាតិនេះទេសូម្បីតែពីជាតិមុនក៏តថាគតធ្លាប់បន្ត وب ងនៅក្នុងសេចក្តីសោករបស់ឧបាសកនោះដ៏អស្ចារដែរតើពុទ្ធិក្ខអរតនីព្រះអង្គព្រះអង្គនាំយកអតេតនិទានមកសម្ដែងថាមនីលវិខោទាំងឡាយកាលខាងក៏បាំងស្ងាត់កន្លងរំលងទៅហើយមានមហាក្រសត្វមួយព្រះអង្គប្រនាមប្របាទប្រមទ័តបានសៅរីសម្បត្តិក្នុងក្រុងពេរីនេសី មានកាហប្តីអ្នកនៅក្នុងក្រុងនោះបៃដាធ្វើកាលកេតិយាទៅកាហប្តីនោះមានសេចក្តីទុក្ខសោក pun ប្រមាណមានមុខជោកជាប់ដៃទឹកភ្នែកស្賴យំដាល់ប្រតិសិនជឹងតកខ្មោចបៃដានោះចៅសុជីតតជាកូននៃកាហប្តីនោះជាអ្នកមានប្រាជ្ញាវៀងវៃគិតរោគអបាយធ្វើឲ្យបៃដាលះបងសេចក្តីសោកថ្ងៃមួយចៅសុជីតបានទៅក្រៅនគរបានឃើញគោមួយស្លាប់ លុះឃើញហើយក៏បោចស្មៅនឹងយកទៅដាក់កោតតុកនៅខាងមុខមាត់ខ្មោចគូននោះស្រែករ hô យំហៅគូននោះហាក់ដូចជាមានជីវិតថាចៅស៊ីស្មៅនឹងផឹកទឹកមនុស្សទាំងឡាយដើទៅមកបានឃើញចៅសិជាធ្វើដូច្នោះទៅបឫដីសួរថាចៅនេះស្គួតដឹងបានជាយកស្មៅមកឲ្យគូស្លាប់ស៊ីចៅសិជាបានស្ដាប់ហើយក៏នៅស្ងៀមពួកមនុស្សទាំងនោះនាំយកសក្តីនោះទៅប្រាស់បេតាចៅសិជាថា កូនអ្នកដូចជាឈួតមានចិត្តប្រែប្រួលយកស្មៅទឹកឲ្យគោស្លាប់ស៊ីគេហាប់បដីបានស្តាប់ហើយក៏ចេត្រាតើប្រញាប់មានចិត្តរំងាប់ដោយសេចក្តីសោកដោយគិតស្មានថាចៅសិជិត្រនេះឈួតមែនលុះទៅដល់ហើយស្រដីនឹងតាំងសិជិត្រថាមនីលអ្នកមានចំណេះចេះដឹងជ្រឿជ្រះប្រាជ្ញាវៀងវៃព្រោះហេតុអ្វីបានជាអ្នកយកស្មៅនឹងទឹកមកឲ្យគោស្លាប់ស៊ីឯកូនឯងធ្វើដូចនេះហាក់ដូចជាឈួតល្ងងខ្លែង សតិជាតិបានស្ដាប់លើពីបៃដាហើយក៏កើតធ្វើឲ្យបៃដាដឹងខ្លួនទើបនិយាយថាគោនេះមានជើងបួនក្បាលកន្ទុយភ្នែកនៅបរិបូរពំត័នមានដំបានស្អុយដេកនៅស្ងៀមស្លាប់ដូចជាពុំស្លាប់ខ្ញុំសម្គាល់ថាវាក្រោកឡើងបានឯជើងក្តីដៃក្តីក្បាលក្តីក ਾਇ នេជីវិតខ្ញុំប្រកបបៃដាបានដាច់អឹងចិត្តានៅក្នុងសថូបដែលធ្វើដោយដេអិនជាមនុស្សឆោតល្ងង់ខ្លៅ มันដឹងថាសងខាទាំងឡាយកើតឡើងហើយរលុតរលីទៅវិញបៃដាបានស្ដាប់ដើពីព្រះពុទ្ធស័នបានដឹងថាជាកូនបណ្ឌិតមែនធ្វើការទាំងនេះឲ្យយើងដឹងខ្លួនទើបសុសាយកូនប្រុសថាមនិលចៅសិជិតសពស្ដានមានសេចក្តីស្លាប់ជាធម្មតាយើងបានដឹងហើយចាប់តាំងពីពេលនេះយើងលែងយំសោកស្រណោះអលោះអាឡ័យស្ដាយដោយពេលមុនទៀតហើយសេចក្តីសោកស្ដាយរបស់យើងនាំឲ្យក្តៅក្រហល់ក្រហាយ ដូចជាភ្លើងឆេះប្រៃកណ្ដាលថៃរីបាឯងដូចជាគេនាំយកទឹកមកស្រោចស្រពរត់រត់ភ្លើងនោះគេហាប់បដីលុបបានស្ដាប់នៅពាកចៅសិគាជាកូនហើយក៏បន្តបំងនៅសិគរីសោកសង្រេយសង្រាយរួចងូទឹកបរិភោគអាហារភួជនប្រព្រឹត្តធ្វើកិច្ចការទាំងពួងលុះធ្វើកាលកិរិយាទៅបានតែកានដូចក្នុងឋានសួគ៌ព្រះបរមគ្រូត្រង់នាំអតីតនិទានមកថ្លែង សម្ដែងធောទេសនាអំពីចតុរិជ្ជសេចក្ត์ស្ណាច់ហើយមនុស្សមនីផေါងទាំង lain បានតំកาะចិត្តព្រះសោតៈបតិផលតើព្រះអង្គទรงប្រជុំនិទានជីដកថាបេដាចៅសិជីតនោះគឺកិដំពីរនឹងឯងឯចៅសិជីតគឺអង្អញតថាគតនេះឯងប្រជុំនិទានជីដករឿងរតកាប្រែតផលល្អនិងអក្រក់ តែជ្រិិតជ្រែកឲ្យផលតាមកម្លាំងរបស់ខ្លួនមានសិកដីដំណើរថាក្នុងសាសនាព្រះពុទ្ធទรงប្រนีមកាសបៈមានស្ត្រីម្នាក់មានសទ្ធាច្រះថ្លាក្នុងព្រះរតនត្រ័យបានកសាងអារាមមួយប្រគេនចំពោះភិក្ខុសង្ឃឲ្យគង់នៅជាសบายព្រមទាំងចង្ហាន់ដល់ត្រកាលជាប្រកក្រដីលុះចំណេញកាតទៅនាងបានធ្វើកាលកេរិយាដោយផលកម្មអកុសលដែលនាងបានធ្វើពីជាតិមុន ចូលមកច្រិតច្រែកនាំវិញ្ញាណនាងឲ្យទៅកើតនៅក្នុងវិមាននៃកប្រែតនៅលើភ្នំហេមពៀនមានវិមានមាសអវភាររុងរឿងស្កាន់ស្កាន់មានឧទ្យានឋានសុខប្រកបដោយស្រះបោខរណីបួនជ្រុងដ៏មានកំពស់រៀបស្មាលស្របៃពុននរីដោយអានុភាពនៃប onn ដែលនាងបានកសាងអារាមមួយត្រកៀនដល់ភិក្ខុសង្ឃឯរូបនាងមានសម្បុរល្អដោយរស្មីមាសប្រច័ណ្ឌមន្ទិលប្រៀបបាននឹងលំអស្រ្តីទេពអប្សរ សោនៅទៅប្រសម្បត្តិនៅទីនោះព្រោះកសតតតែងពុំឲ្យមានទុះប៉ុន្តែប្រាជ្ញានៃកាមសកត្បិតថាមានបរិភោគម្នេញក៏បណ្ដាលឲ្យនៅក្ដៅក្រហាយក្នុងចិត្តទៅនាងវិមាននៅប្រែតគិតរោគឧបាយបេះផ្លាយស្វាយតឹបបោះបណ្ដែតអៅរសាតាមទឹកខោក្នុងស្ទឹងនោះលំដាប់នោះមានមានលោកម្នេញនៅក្នុងនគរពេរានិស័យចេញពីផ្ទះចុះទៅកំពង់តេ ឃើញផ ch um um ្លែស្វាយเติบមួយអនដែលទៅដល់ហើយក៏រើសយកមកពិចារណាដឹងស្គាល់ថាជាផ្លែស្វាយเติបរបស់នោះបរិភោគក៏មានអោជារស់ឆ្ងុយឆ្ងាញ់ពិសាផ្លែពីស្វាយធម្មតាហើយទៀបស្បៀងអាហារអមរអមរតាមមៀគាឈ្មោះទៅប្រៃហេមពិនលុះទៅដល់ហើយនាងវិមានប្រែតចេញមកទទួលនាមទៅវិមានឲ្យអង្គុយលឺក្រែបន្ទុំដ៏សមរម្យ រួមរស់ស្នេហាតាមប្រពៃនេះស្រ្តីនិងបរោះក្នុងលោកកាលបើបរោះនោះឃើញទៅប្រសម្បត្តិឋានលំនៅនៃវិមានប្រែតសរណុកសក្កសបាយទៅสู่នឹងដល់ថាមនីលប្អូនស្រីសំឡាញ់នាងមានទេវនិភិបដូចជាស្រីទេពអប្សរប្រាងប្រសាទវិមានភ្លឺស្វាងរុងរឿងដោយកាយពីទូសូររកាន់ភ្លឺដូចប្រច័ន្ទពេញបរមីហើយនាងស្រីក៏ល្អ ដោយមាសចម្ពូទុនបរិស័ទផនចាក់មន្តើសៅម៉ងទាំងឡាយតែនាំចិត្តបរោះឲ្យត្រីត្រាអាលហើយគង់លើប្រសាទនោះតែម្នាក់ឯងកិនដោក pend ឯងកំព្រះអត់មានបរោះណាជាស្វាមីមានស្រះប៉ប្រណីប្រកបដោយจุលជីតដោះពេញទេត្រាមានពងបាត់សីស្ណែកយំត្រហឹងអឹងកងរំពងពេញព្រៃដូចជាដោះតន្ត្រីទាំងប្អូនស្រីមុខញញឹមស្រស់ព្រំព្រៃសំដីពិរោះទុនយើងបានឃើញហើយតាមចិត្ត កើតចង់មកកើតនៅក្នុងទីនេះតាដូចមួយដឹកនឹងបានសម្រេចដោយប្រាថ្នានាងវិមានប្រែតបានស្ដាប់ហើយឆ្លើយថាហើយមីនុបបញ្ញៈចង់មកកើតនៅក្នុងទីនេះចូលអ្នកកុំប្រមាទចូលសង្វាតបំពេញបុណ្យកុសលលោះអស់ជីវិតទៅអ្នកនឹងមកកើតនៅទីនេះបានត្រេកត្រអាលសប្បាយជាមួយនឹងយើងពំខានឡើយអៃមីនុបបានស្ដាប់នៅពាក្យនាងប្រែតដូចនោះ ក៏មានចិត្តត្រេកអរដល់មហិមាលាវលវងទៅការលំនៅឋានរបស់ខ្លួនវិញហើយបានធ្វើបំដំកาะចិត្តគិតចង់បាននាងប្រែតនោះលោះអស់អាយុពីសង្ខាររបស់មនុស្សលោកទៅក៏បានទៅកើតដល់ក្នុងវិមានរួមមេសង្ខាជាមួយនឹងនាងប្រែតនោះតរាដល់អស់កំណត់កសលផលបំតែខ្លួនបានធ្វើនោះហងនាងប្រែតបាននៅទីនោះអស់កំឡុងដល់ការដែលយុមួយពុទ្ធន័ន ដរាបដល់សាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គបានตรัสប្រាជ្ញាសារពិច្ចតាញានក្នុងលោកនេះសម័យថ្ងៃមួយព្រះមហាកௌកលៀនដ៏មានអាយុលោកនិមន្តទៅដល់ភ្នំបានឃើញនាងវិមានប្រែនឋិតនៅលើវិមានជាតិបប្រដាប់ដោយកាយពីទូសុរកានទើបលោកដឹងសួរនាងថាវិមានធាននេះមានរិះសម្័យដ៏រុងរឿងកានតានតានាងបានធ្វើកម្មដោយមេដីវិជាតិមុន តើបានបកកើតដឹកក្នុងវិមាននេះនាងវិមានប្រែតបានប្រាប់ដឹកបបកម្មដែលនាងបានធ្វើពីជាតិមុនទទួលព្រះមហាធេរៈឲ្យសອບគ្រប់ប្រការទៅព្រះមហាមកលៀនដូចមានអាយុត្រឡប់នាំយករឿងនោះទៅក្រាបទូលព្រះបរមសាស្តាព្រះអង្គទ្រង់បានប្រជុំបរិស័ទសម្ដែងធម៌ទេសនាប្ររពំរឿងប្រែតនោះជាហេតុលុះចប់ធម៌មកទេសនា ព្រះតបរិស័ទបានសម្ដែងមិញផលតាមឧបទេសាយវិសនារៀងរៀងខ្លួនប្រជុំនៃទៀនជាដករឿងខេមកៈសិទ្ធិបុត្រផលនៃសេចក្តីប្រាថ្នាខុសគន្លងធោះជីទុះក្នុងលោកកាលព្រះបរមសាស្តាប្រាងទ្រង់គង់នៅក្នុងវត្តចេតបុណ្យប្រាងទ្រង់ប្រារព្ធសិទ្ធិមេញាឈ្មោះថាខេមកៈជាក្មួយរបស់អណាថាបញ្ដឹកមានសេចក្តីដំណាលថាសិទ្ធិបុត្រនោះមានឫកសម្បត្តិស្អាតណាស់ ពួកស្រីស្រីជាច្រានឲ្យទៅបានឃើញមានសេចក្តីត្រេកត្រអាលដោយរាគ្យມັນអាចនឹងតាំងនៅតាមសភាពរបស់ខ្លួនបានឡើយបលាស់ហើយស្ថិរបត្តិនោះក៏ធ្លាក់ខ្លួនទៅជាអ្នកលេងសើបកាមគុណជាមួយនឹងប្រពន្ធគេជាដើមលំดាមនោះពួករិទ្ធបរស់បានចាប់យកទៅថ្វាយព្រះរាជាព្រះរាជាកត់ថាអញខ្មាសមហាសិទ្ធិហើយទ្រង់គ្មានប្ររិយចាអង្ការថាអ្វីបន្តិចបន្តួចនោះ ទ្រង់កត់ឡែងទៅវិញចំណែកសិទ្ធិបុត្រនោះក៏នៅតែមលះបង់សោះគ្រានោះពួករិទ្ធបរស់ចាប់យកទៅឆ្វាយព្រះរាជាពីរលើកបីលើកព្រះរាជាទ្រង់ឡែងទៅវិញដល់ដែលលោកមហាសិទ្ធិបានជ្រាបដំណឹងនោះទើបន้อมទៅគាល់ព្រះបរមសាស្តាក្រាបទូលសុំឲ្យព្រះអង្គសម្ដែងប្រោះដល់ក្មួយដើម្បីឲ្យលះបង់ឈប់ប្រព្រឹត្តអំពើអាក្រក់នោះតទៅទៀត ព្រះអង្គទรงសម្ដែងអំពីសੰវេកថានិងសម្ដែងអំពីទស្សប្រព្រឹត្ត4ប្រ pun កូនឲ្យគេស្ដាប់ថានរៈជនស្រវឹង4ប្រ pun កូនគឺរមែងបានដល់នៅហេតុអាក្រក់4យ៉ាងគឺបានបាតទី1ដេកមិនស្រួលតាមសេចក្ដីប្រាថ្នាទី2ត្រូវគេថ្មេះតិះឌៀលទី3នឹងធ្លាក់ទៅកាដល់ក្នុងនរៈទី4នរៈជននោះមិនមានបុណ្យជាអ្នកមានដំណើអាក្រក់ ខံបិញ្ញសិកដីត្រៃត្រារបស់ជនដែលភ័យនោះជាមួយនឹងស្ត្រីដែលភ័យជាសិកដីត្រៃត្រាមានប្រមាណតិចព្រមទាំងត្រូវព្រះរាជាដាក់តនកម្មថែទៀតផងព្រុហហេនោះនរៈជនមិនគួរឆែប្រពន្ធកូនគេទេលុះចောက်ប្រធောទេសនាខេមកៈសិទ្ធិបតបានសំរាញសោតតាបតិផលលែងប្រព្រឹត្តអំពើអំណាចានឹងប្រពន្ធកូនគេទៀតហើយសួរថាសិទ្ធិបតនោះ បានធ្វើបបកម្មដោយម្ដេចវិជាមុនមកឆ្លោយថាសទ្ធិបុត្រនេះការចេញលេងច្បាប់យ៉ាងឆ្នើមក្នុងការនៃប្រពុតទรงប្រនាមកាសបៈគាត់បានលើកទុងជ្រុងមាស2ដាក់នៅលើសទ្ធោប្រាក់នៃព្រះទុសពុលហើយគាត់ប្រាថ្នាថាពួកស្ត្រីដុសេះក្រៅពីញាតសាច់សាលหัสរបស់អញចេញឲ្យទៅបានឃើញអញត្រូវតែត្រៃត្រាលរីករាយជាមួយនឹងអញពំខានសេចក្តីប្រាថ្នារបស់គាត់ដូចនោះអញ បានជាអំពើដែលគាត់ធ្វើនៅក្នុងបព្វជិតដូច្នេះពួកស្រីស្រីទាំងអស់ទាំងកូនទាំងប្រពន្ធគេគ្រប់តាជាតិដែលជាខេមកៈសិទ្ធិបុតកើតហើយបើបានឃើញគាត់ມັນអាចនឹងអត់ទ្រាំតាមរេចរបស់ខ្លួនឲ្យតាំងនៅតាមប្រអករដីបានឡើយប៉ុន្តែពេលនេះជាទីបំផុតនៃជាតិរបស់គាត់ហើយដោយសារបានជួបនឹងព្រះបរមគ្រូព្រះអង្គទ្រង់សម្ដែងទោះនឹងការប្រព្រឹត្តអំពើអ अना ចា ប្រាពញ្ញុលឲ្យឃើញពិតប្រកបបានរួចផុតចាកទុក្ខគ្រប់យ៉ាងបានលាងជាធម៌អរិយជនមានចិត្តគំនិតភ្លឺស្វាងនៅក្នុងអនាគត